អតីតប្រធាន HR នៃក្រុមហ៊ុន Microsoft បង្ហើបថាបុគ្គលិក3ប្រភេទនេះងាយជួបហានិភ័យត្រូវគេបញ្ឈប់ពីការងារបំផុតពេលក្រុមហ៊ុនមានវិបត្តិ Build a construction decoration មានទទួលរចនាប្លង់ស្ថាបត្យកម្មតុបតែងលម្អទាំងក្នុងនិងក្រៅជួសជុលកែលម្អឡើងវិញនិងសាងសង់អគារគ្រប់ប្រភេទប្រឹក្សាយោបល់ដែលឥតគិតថ្លៃទំនាក់ទំនងតាមលេខទូរស័ព្ទទទួលយកនៅសំណងរបស់លោកអ្នកជាមួយនឹងសុខភាពគុណភាពជាមួយនឹង Build a construction decorationលោក Chris William អតីតប្រធានផ្នែកធនធានមនុស្សនៃក្រុមហ៊ុន Microsoft ធ្លាប់បានបម្រើការអស់រយៈពេល8ឆ្នាំនៅទីនោះលោកបានថ្លែងនៅក្នុងបទសម្ភាសន៍មួយជាមួយកាសែត Business Insider បានឲ្យដឹងថាបុគ្គលិក3ប្រភេទនៅក្នុងការងារងាយនឹងត្រូវគេបញ្ឈប់ពីការងារជាងគេបំផុតនៅពេលដែលក្រុមហ៊ុនចង់កាត់បុគ្គលិកពេលមានវិបត្តិប្រភេទទី1បុគ្គលិកមិនទាន់ជាប់កិច្ចសន្យាឬបុគ្គលិក intern ក្រុមនេះជាប្រភេទបុគ្គលិកបណ្ដោះអាសន្នដែលក្រុមហ៊ុនជួលពួកគេមកដើម្បីបំពេញការងារពេលចាំបាច់ណាមួយដែលសារតែបុគ្គលិកប្រភេទនេះមិនមែនជាបុគ្គលិកស្នូលរបស់ក្រុមហ៊ុននិងមិនទាន់បានកិច្ចដោយសារតែបុគ្គលិកប្រភេទនេះមិនមែនជាបុគ្គលិកស្នូលរបស់ក្រុមហ៊ុននិងមិនទាន់បានបំពេញកិច្ចសន្យាការងារត្រឹមត្រូវនោះទេតែពួកគេងាយនឹងត្រូវគេដកចេញប្រភេទទី2បុគ្គលិក C%ក្រុមបុគ្គលិក C%លោក William បានឯកទេសថាគឺជាប្រភេទដែលត្រូវគេងាយដកចេញពេលដែលក្រុមហ៊ុនធ្លាក់ចូលទៅក្នុងស្ថានភាពតានតឹងខ្លាំងដោយសារតែផ្នែកនេះមិនមែនជាតម្រូវការចាំបាច់សម្រាប់ក្រុមហ៊ុននោះឡើយទៅទៅវិញគឺវាគឺជាផ្នែកដែលត្រូវចំណាយច្រើនជាងគេបំផុត3បុគ្គលិកឯករាជ្យក្រុមប្រភេទបុគ្គលិកនេះក៏ងាយត្រូវគេកាត់ចេញដែរដោយសារតែពួកគាត់ជាមនុស្សដែលមានជំនាញខ្ពស់ដែលគ្រាន់តែដាក់ការងារឲ្យពួកគាត់ហើយចាំយកលទ្ធផលប៉ុន្តែក្នុងស្ថានភាពក្រុមហ៊ុនតានតឹងឬអាជីវកម្មខ្លះអាចនឹងកាត់បន្ថយការជួលពួកគេមួយរយៈសិនព្រោះពួកគេអាចនឹងជួលមកធ្វើការបានវិញងាយជាបុគ្គលិកធម្មតាព្រោះពួកគេមិនធ្វើការពេញម៉ោងនោះទេយ៉ាងណាមិញលោក Chris William ក៏បានបញ្ជាក់ផងដែរថាបច្ចុប្បន្ននេះការប្រឈមអំពីការបញ្ឈប់ពីការងារគឺជារឿងពិបាកស្មានទុកមុនប៉ុន្តែជាបុគ្គលិកម្នាក់ដើម្បីកាត់បន្ថយហានិភ័យនៃការបញ្ឈប់ការងារសូមអ្នករកការអភិវឌ្ឍសមត្ថភាពរក្សាប្រវត្តិរូបសង្ខេបរបស់យើងឲ្យមានប្រវត្តិការងារល្អគឺជារឿងចាំបាច់បំផុត